លើកឲ្យបងប្អូនមើលអូយម៉ែអូយភ្ញាក់ព្រឺតបងប្អូនអូយស្មានតែពោះឲ្យសង្កែបបងប្អូនអើយឃើញស្អីខ្មៅខ្មៅឃ្លិចនៅក្នុងលាប់ខ្ញុំខំភ័យខ្ញុំថាតើដឹងពោះដឹងមែនណាបងប្អូនអើយណាក្រោយតោកនំអាយ៉ាមកលាប់នេះអាយ៉ានេះ4បងប្អូនបងប្អូនភ្លឺបាត់ឥឡូវទៅមើលនំដាក់ក្រោយសាលារៀនអនុវិទ្យាល័យដងជ្រុំក្រោយតោកនំអាយ៉ាមកលាប់នេះអាយ៉ានេះ4បងប្អូនអើយអូញាក់សាច់នេះ2 4បងប្អូននេះកែបចូល4មកលាប់នេះយើញាក់សាច់ដែរតាណាឲ្យប្អូនវាទុកនុយឲ្យវាដាក់វាអត់ដាក់ចឹងឯនេះដាក់យកតែកែបហូបទេដាក់លាប់10បងប្អូនមកដល់បងប្អូនអើយឃើញស្អីខ្មៅខ្មៅឃ្លិចនៅក្នុងលាប់ខ្ញុំខំភ័យខ្ញុំថាតើដឹងពោះដឹងមែនណាបងប្អូនអើយណាចិត្តប៉ិនកូនងាមិនតូចទេណាអូញាក់សាច់បងប្អូនអើយធំថតចឹងអត់សូវដឹងទេធំចិត្តប៉ិនកូនងាខ្ញុំដាក់លាប់10យើងកែបហូបថ្ងៃនេះតែស្ដាយនុយបងប្អូននុយវានៅសល់អូនខ្ញុំវាអត់ដាក់ទុកឲ្យវាដាក់វាថាមេឃភ្លៀងខ្ញុំមិនដាក់លើកហើយយើងត្រូវលាងលាប់លាងអីឲ្យស្អាតបងប្អូនអូធំបងប្អូនអើយមួយនេះតោះទៅមើលលាប់បន្តទៀតនេះបងប្អូននេះលាប់ផ្សេងទៀតចាំមើលខ្ញុំលើកលាប់ខ្លះអត់ចូលចាំមើលខ្ញុំលើកឲ្យបងប្អូនមើលអូយម៉ែអូយភ្ញាក់ព្រឺតបងប្អូនអូស្មានតែពោះឲ្យសង្កែបខ្ញុំភ័យដែរហ្នឹងដោយសារព្រឹកពោះវាចូលលាប់ដែរបងប្អូនចូលភ្នែកបាទអូអានេះនឹងចូលប្រមាណនេះបងប្អូនអើយឡើងល្អក់ទឹកគេដាក់យ៉ាងឯងនេះចំណៃបងប្អូនវាលោតមកធ្លាក់ផ្លុកអូប្រមាណទៅចិត្តពេញលាប់ចិត្តកន្លះលាប់បងប្អូនអើយលាងសិនបានដឹងត្រួមើបងប្អូននេះកន្លះលាប់កែប2 4 5 6 6កែបបងប្អូនអើយនេះដល់កនេះដាក់លើកោះចិត្តសាលារៀនខ្ញុំធ្លាប់រៀនសង្កែបតាមបងប្អូនទៅមើល2លាប់ទៀតត2លាប់ទៀតនេះបងប្អូនអូតែចំោចស៊ីអូអត់ចំោចស៊ីនុយនេះតែចំោចស៊ីនុយតែនេះស្នាមកែវស៊ីចិត្តអស់នុយខ្ញុំដាក់ពេញកំប៉ុងនេះដានជើងកែវបងប្អូនឃើញនេះដានជើងខ្ទេចខ្ទេចណាតែនឹងចូលអត់កែបខ្លះវាចេះងាយចូលអត់មែនបងប្អូនអើយនេះស៊ីអស់តនុយនេះមើលប្រះធ្លាក់ធម្មតាតែអត់ចូលចឹងកែបខ្លះឆ្លាតចឹងដានជើងស៊ីឡើងចង់អស់នុយតែអត់ចូលយើងត្រូវលាងលាប់ឲ្យស្អាតបងប្អូនដើម្បីទុកទៅកុំឲ្យវាច្រេះវាអីវាខូចលាប់អានេះដានស៊ីនុយចង់អស់ទៀតបងប្អូនតែដូចស្ងាត់ជ្រាបដូចអត់មានឃើញចូលចឹងអូចូលបានមួយបងប្អូននេះកែបហ្នឹងសស្គូនអូជូតកញ្ចក់មកហ្នឹងបងប្អូនកែបអត់ចាប់ចឹងនេះចូលបានមួយសល់លាប់តែមួយទៀតបងប្អូននេះបងប្អូនលាប់9ហើយសារហើយ9ហើយសារមួយទៀតនេះបងប្អូនណាមួយចុងក្រោយអត់ចូលភ្លេចនឹកឃើញថានេះខ្ញុំពេលខ្ញុំដើរមកខ្ញុំប្រហើបមើលហើយជួវាក់បងប្អូនសមាសរាប់តឡឹងណាមិនលេងសើចមិនបានរើសបានខ្សែកាបូបគេមួយយកមកឆ្នៃតើបងប្អូននេះគឺចំនួនលាប់របស់យើងគឺគ្រប់ហើយយើងដាក់10ឥឡូវគឺគ្រប់10លាប់ហើយថាមុនយើងចេញទៅផ្ទះយើងត្រូវដាក់ចិត្តផ្ទះហ្នឹងឯងតែមុននឹងទៅផ្ទះយើងរាប់លាប់មើលគ្រប់សិនការពារខ្លាចរុះតាមផ្លូវឬក៏យើងភ្លេចកន្លែងណាមួយតើបងប្អូនទាំងអស់គ្នាយើងជួបគ្នាវីដេអូក្រោយបន្តទៀត។